ម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺខ្ញុំបានđangធ្វើការបង្ហាញទៅដល់ពុកម៉ែបងប្អូនទៀតហើយជាមួយទៅនឹងកម្មវិធីរបស់ខ្មែរយើងបាទអញ្ចឹងបងប្អូនដែលគាត់តែងតែទន្ទឹងរកចាំណាលេងជាមួយទៅនឹងកម្មវិធីខ្មែរបាទនេះគឺជាកម្មវិធីនេះគឺជាកម្មវិធីខ្មែរ Mac បាទគឺជាខ្មែរ Mac គឺយើងអាចធ្វើការដកលុយបានជាមួយវាបានអាចធ្វើការរកលុយជាមួយវាបានណាបងប្អូនទាំងអស់គ្នាបាទកម្មវិធីនេះគឺវាប្រៀបដូចទៅនឹងកម្មវិធីរបស់ថ្នោតដែរបងប្អូនទាំងអស់គ្នាបាទអូខេចឹងបងប្អូនមើលទៅគឺទម្រង់បែបនេះបងប្អូនពេលដែលបងប្អូនចូលទៅធ្វើការ download ណានៅក្នុង Play Store បងប្អូនគាត់ឲ្យវាយពាក្យថាខ្មែរ app ទៅវានឹងsorry បាទវាយពាក្យថាខ្មែរ Mac ទៅវានឹងចេញហើយជួនកាលទៅវាមិនចេញទេវាអាចទៅនៅក្រោមអញ្ចឹងកុំឲ្យពិបាកទៅដល់បងប្អូនអាចធ្វើការចូលទៅក្រោម description របស់ខ្ញុំបងប្អូនអាចចូលទៅតាម link ទៅណាបងប្អូនអរគ្នាបាទដើម្បីធ្វើការ download ទៅវាងាយស្រួលក្នុងការលេងបាទកម្មវិធីនេះគឺវាដូចទៅនឹងកម្មវិធីថ្នោតទាំងអស់គ្នាទាំងអស់តែគាត់ថាខុសប្លែកគ្នាបន្តិចត្រង់ចំណុចក្នុងការដកលុយណាបងប្អូនអរគ្នាបាទអូខេអញ្ចឹងខ្ញុំដូចជាមានការ review ច្រើនហើយជាមួយទៅនឹងការដកលុយជាមួយទៅនឹងការបង្កើតនៅកាបូបលុយបាទនៅក្នុងកម្មវិធីហ្នឹងគឺមានការដកលុយជាមួយទៅនឹងពីធនាគារណាគឺយើងអាចដកលុយបានជាមួយធនាគារ Asrida មួយទៀតទៅនឹង ABA បាទអូខេអញ្ចឹងនៅពេលដែលបងប្អូនចូលមកកាន់ដល់ទម្រង់បែបនេះគឺបងប្អូននឹងឃើញនៅទម្រង់នៅមេនុយទាំងក្រោមទាំង5នេះបាទបងប្អូនទាំងនេះបាទមានទំព័រដើមកីឡាប្រភេទស្វែងរកនិងផ្សេងអូខេអ្វីដែលយើងត្រូវចូលគឺយើងត្រូវចូលត្រង់ចំណុចនេះណាបងប្អូនទាំងនេះបាទចូលត្រង់ចំណុចត្រង់ថាផ្សេងណាបងប្អូនទាំងនេះបាទត្រូវចូលត្រង់ពាក្យថាផ្សេងបន្ទាប់មកបងប្អូននឹងឃើញនៅទម្រង់បែបនេះបាទទម្រង់បែបនេះណាបងប្អូនទាំងនេះបាទអូខេអញ្ចឹងវាដើម្បីធ្វើការ log in ដើម្បីធ្វើការចុះឈ្មោះលេខជាមួយវាលក្ខខណ្ឌតិកៈរបស់យើងគឺមានតែមួយជំរើសរបស់យើងគឺមានតែមួយគត់គឺយើងដាច់ខាតត្រូវតែធ្វើការ log in ជាមួយទៅនឹង Facebook ភ្ជាប់ជាមួយ Facebook ណាបងប្អូនអ្នកនេះបាទអូខេអញ្ចឹងមកដល់ត្រង់ចំណុចនេះបងប្អូនធ្វើការចុចពាក្យថាភ្ជាប់ជាមួយទៅនឹង Facebook ដើម្បីសន្សំកាក់អូខេចុចលើផ្នែកត្រង់នេះមកបាទឬក៏ connect ណាបងប្អូនអ្នកនេះបាទអូខេអញ្ចឹងនៅពេលដល់ទម្រង់បែបនេះវានឹងសួរយើងបញ្ជាក់ភាសាទៀតហើយដោយសារតែវាបើធ្វើការ connect ជាមួយទៅនឹង Facebook អញ្ចឹងត្រូវតែបងប្អូនត្រូវចុចពាក្យថា continue ឬក៏បន្តណាបងប្អូនអ្នកនេះបាទបន្តជាមួយទៅនឹង Facebook បាទអូខេអញ្ចឹងវាធ្វើការរងចាំបន្តិចសិនបងប្អូនទាំងអស់គ្នាបាទអូខេអញ្ចឹងត្រង់នេះគឺវាបានធ្វើការ log in ភ្ជាប់ជាមួយ Facebook បាទអូខេវានឹងចេញនៅទម្រង់បែបនេះបងប្អូនទាំងគ្នាបាទចេញនៅទម្រង់បែបនេះបាទអញ្ចឹងដើម្បីទទួលបានកាក់ណាដើម្បីទទួលកាក់បន្ថែមណាបងប្អូនគ្នាកាក់ព្រីអញ្ចឹងបងប្អូនត្រូវតែនេះមើលកន្លែងនៅត្រង់ចំណុចនេះត្រង់ពាក្យថាបំពេញតំណបំពេញកូដតំណណាបងប្អូនអ្នកគ្នាបាទអញ្ចឹងបងប្អូនអាចធ្វើការយកលេខកូដរបស់ខ្ញុំបាទដែលបានបង្ហាញនៅលើអេក្រង់ហ្នឹងយកមកដាក់បំពេញទៅឬក៏បងប្អូនមានលេខកូដអ្នកណាផ្សេងក៏បងប្អូនអាចធ្វើការដាក់បានដែរបាទអញ្ចឹងខ្ញុំសូមដាក់នៅលេខកូដរបស់ខ្ញុំដែលបានមាននៅដែលបានបង្ហាញនៅលើលេខអេក្រង់ហ្នឹងណាបងប្អូនអ្នកគ្នាបាទដើម្បីទទួលបានកាក់ព្រីដើម្បីធ្វើការដូរចេញជាប្រាក់ណាអូខេអញ្ចឹងនៅពេលដែលបានធ្វើការដាក់នៅកន្លែងនេះហើយបងប្អូនចុចលើពាក្យថារក្សាទុកណាបងប្អូនអ្នកគ្នាបាទអូខេអញ្ចឹងធ្វើការនេះលេខកូដណាបាទ sorry ដោយសារតែខ្ញុំបំពេញលេខកូដខុសណាបងប្អូនអ្នកគ្នាបាទអូខេអញ្ចឹងនៅពេលដែលយើងដាក់លេខកូដរួចរាល់ហើយយើងចុចលើពាក្យថារក្សាទុកបាទចុចលើពាក្យបាទនេះគេដាក់ឲ្យជោគជ័យលេខកូដណែនាំត្រឹមត្រូវបាទយើងចុចលើពាក្យថាយល់ព្រមអូខេអញ្ចឹងយើងធ្វើការ refresh មួយមកបងប្អូនអ្នកគ្នាបាទធ្វើការរងចាំបន្តិចសិនដើម្បីទទួលបាននៅប្រាក់បន្ទុកកាក់ត្រង់នេះណាបន្ទុកកាក់ផានីដើម្បីនឹងឃើញបងប្អូនអ្នកគ្នាបាទអូខេអញ្ចឹងមកដល់កន្លែងប្រម៉ូកាក់ free ប្រម៉ូកាក់ free រាល់ថ្ងៃណាបងប្អូនអ្នកគ្នាបាទគឺជាការ check in ប្រចាំថ្ងៃដែល free បាទអញ្ចឹងបងប្អូនមើលត្រង់នេះទៅបាទវាមានច័ន្ទអង្គារពុធប្រហោះសុក្រសៅរ៍អាទិត្យបាទអញ្ចឹងយើងធ្វើការ play ការមើលនេះគេដាក់មើលវីដេអូផ្សព្វផ្សាយដើម្បីប្រម៉ូកាក់បាទអញ្ចឹងយើងធ្វើការ play ដើម្បីមើលពាណិជ្ជកម្មរបស់វាដើម្បីទទួលបានកាក់ណាបងប្អូនអ្នកគ្នាបាទអូខេអញ្ចឹងយើងធ្វើការមើលវីដេអូរបស់វាទៅបាទចុះបងប្អូនធ្វើការមើលនៅពាណិជ្ជកម្មរបស់វាបន្តិចទៅបងប្អូនអ្នកគ្នាបាទអូខេនៅពេលដែលពាណិជ្ជកម្មត្រង់នេះវាលោតអស់នាទីណាបងប្អូនអ្នកគ្នាបាទបងប្អូនចុចខ្វែងទៅវាយើងនឹងទទួលបាន20កាក់ដូចជា20កាក់អញ្ចឹងចាំបាត់ស៊ីសងទៅលើពាណិជ្ជកម្មថ្លៃឬក៏ថោកណាបងប្អូនអ្នកគ្នាបាទឥឡូវនេះគឺវាបានចប់ហើយអញ្ចឹងខ្ញុំសូមចុចលើខ្វែងសញ្ញាខ្វែងហ្នឹងតែម្ដងបាទនេះបងប្អូនឃើញហើយទទួលបាន100កាក់បាទអញ្ចឹងយើងយកពាក្យថាយកទុកបាទយើងយកពាក្យថាយកទុកបាទអូខេអញ្ចឹងយើងធ្វើការថយក្រោយមកវិញបាទដោយសារតែវាតតែយើងវាដល់យើងធ្វើការថយមកក្រោយមួយឬក៏ថយចេញអីសិនទើបយើងអាចធ្វើការឃើញកាក់ហ្នឹងណាបងប្អូនអ្នកបាទអញ្ចឹងខ្ញុំសូមបិទវាសិន
ហើយខ្ញុំធ្វើការចូលមួយសារទៀតបាទខ្ញុំសូមបិទវាសិនហើយចូលមួយសារទៀតមើលតើវាធ្វើការ update ឲ្យនៅដោយសារតែកន្លែងនេះគឺវាអត់មានកន្លែងនៅ refresh ដើម្បីបាទនេះបងប្អូនឃើញហើយបាទគឺការចុះឈ្មោះមិញគឺខ្ញុំទទួលបាន20កាក់ free បាទ20កាក់ free ហើយខ្ញុំធ្វើការ play នៅវីដេអូមិញទៀតគឺខ្ញុំទទួលបាន100កាក់ទៀតអញ្ចឹងខ្ញុំfree ទាំងអស់គឺបាន120កាក់បាទអូខេអញ្ចឹងមកដល់ត្រង់ចំណុចនេះណាបងប្អូនគ្នាបាទគឺយើងអាចធ្វើការកែឈ្មោះអាចធ្វើការកែលេខទូរស័ព្ទបានបាទត្រង់ចំណុចនេះគឺជាលេខកូដណែនាំដើម្បីធ្វើការណែនាំណាដើម្បីធ្វើការដាក់នៅត្រង់ចំណុចនេះបាទបងប្អូនឃើញត្រង់ចំណុចនេះគឺវាបាត់ហើយវាបាត់ត្រង់កន្លែងនៅថាដាក់បំពេញដំណរណាអូខេអញ្ចឹងយើងចូលមកតាមកន្លែងប៊ិចមកបងប្អូនគ្នាបាទតនេះយើងអាចធ្វើការដាក់នៅលេខទូរស័ព្ទបាទឈ្មោះរបស់យើងគឺយើងខ្ញុំសូមដាក់បញ្ចូលនៅលេខទូរស័ព្ទរបស់ខ្ញុំសិនបាទបងប្អូនគ្នាបាទអូខេអញ្ចឹងខ្ញុំចុចលើពាក្យថាកែប្រែអូខេអញ្ចឹងវានឹងជាប់លេខទូរស័ព្ទរបស់ខ្ញុំនៅលើហ្នឹងហើយបាទអញ្ចឹងយើងចូលមកមើលការនេះការបដូរប្រាក់បាទការបដូរទៅជាលុយតើចំនួនកាក់ប្រមាណទើបយើងអាចធ្វើការដូរជាចេញជាលុយបានបាទអញ្ចឹងវា6 coin វាស្មើទៅនឹង1សេនណាបងប្អូនអ្នកគ្នាបាទអញ្ចឹង6 coin sorry 60 coin គឺវាស្មើទៅនឹង1សេនបាទអញ្ចឹងខ្ញុំមាន120គឺខ្ញុំទទួលបាន2សេនបងប្អូនអ្នកគ្នាបាទទទួលបាន2សេនណាបងប្អូនអ្នកគ្នាបាទអូខេអញ្ចឹងយើងត្រូវធ្វើការសន្សំណាបងប្អូនអ្នកគ្នាបាទអញ្ចឹងធ្វើការបដូរទៅជាសាច់ប្រាក់បាទយើងត្រង់នេះគឺបដូរទៅជាសាច់ប្រាក់គឺយើងអាចធ្វើការដកលុយបានជាមួយចាប់ពី$1ឡើងទៅបងប្អូនអ្នកគ្នាបាទអញ្ចឹងយើងបាន1000កាក់គឺយើងអាចទៅដកលុយបានចាប់ពី$1ឡើងទៅដល់$50បាទនេះគឺជាជំរើសដែលយើងធ្វើការដកណាបងប្អូនអ្នកគ្នាបាទគឺយើងដកចាប់ពីចាប់ចូលទៅកាន់គណនីទី1គឺគណនី Acrida គណនីទី2គឺគណនី ABA បាទអញ្ចឹង ABA ទៅណាក៏នៅតែមានដែរបាទចំពោះ Acrida និង ABA អញ្ចឹងយល់ល្អបងប្អូនគួរតែបង្កើតនៅកាបូបលុយទាំងពីរនេះបាទទៅគួរតែបង្កើតមិនមែនថាបង្កើតកាបូបលុយខ្លួនឯងណាបងប្អូនគ្នាបាទត្រូវទៅកាន់នៅធនាគាររបស់គេដើម្បីធ្វើការចុះឈ្មោះនិងបំពេញនៅឯកសារពាក់ព័ន្ធបាទអូខេអញ្ចឹងខ្ញុំប្រាប់ពីរបៀបនៅក្នុងការរកមួយទៀតបាទរបៀបនៃការរកមួយទៀតណាបងប្អូនគ្នាបាទគឺយើងធ្វើការនេះដើម្បីធ្វើការចូលមកទម្រង់ដើមបងប្អូនចូលមកមើលព័ត៌មានគេនេះបាទដូចទីបងប្អូនឃើញនីតិត្រង់នេះណាបងប្អូនគ្នាបាទអញ្ចឹងវាលឿនមែនតើនីតិនៅក្នុងត្រង់ចំណុចនេះណាគឺវាលឿនមែនតើបាទបងប្អូនធ្វើការមើលទៅវាដូចក្នុងកម្មវិធីថ្នោតដែរបាទគឺវាងាយគាត់ថាវាមិនដូចកម្មវិធីថ្នោតទៅជួនកាលទៅក៏វាមានការអាប់ដេតទៅវាមើលទៅវាយូរទៅការសំកាក់ច្រើនទៅអាចទៅការដូរចេញជាលុយបានបាទអញ្ចឹងយើងចុចលើពាក្យថារក្សាទុកបាទអញ្ចឹងយើងថយមកក្រោយមកយើងមើលមួយទៀតបាទនេះ14នាទីបាទជួនកាលទៅក៏វាចេញជា app ជួនកាលទៅក៏វាចេញជានាទីអញ្ចឹងណាបងប្អូនគ្នាបាទបងប្អូនធ្វើការអស់មើលទៅមកដូចទៅនឹងកម្មវិធីថ្នោតដែរទៅបាទអូខេចឹងនេះយើងចុចលើពាក្យថារក្សាទុកបន្តទៀតមកបាទយើងចុចលើពាក្យថារក្សាទុកបាទចឹងខ្ញុំថយមកក្រោយវិញចឹងខ្ញុំត្រឡប់មកមើលកន្លែងពាក្យកន្លែងទំព័រដើមរបស់ខ្ញុំកន្លែងផ្សេងនឹងវិញបាទតើវាឡើងដែរឬទេបាទនេះបងប្អូនឃើញហើយគឺមិញគឺខ្ញុំបាក់មានតែ120ឥឡូវនេះគឺខ្ញុំមានដល់តែ160ចឹងខ្ញុំឡើងមិញ22ដងវា40បាទអូខេចឹងមកដល់ត្រង់ចំណុចកន្លែងកីឡាគឺជាកីឡាបាទកីឡាដែលយើងចូលចិត្តមើលទៅនៅក្នុងកម្មវិធី app មួយនេះគឺវាពោពេញទៅដោយទៅនឹងកីឡាបាទជាប្រភេទកីឡាណាបងប្អូនអ្នកគ្នាបាទត្រង់ចំណុចកន្លែងប្រភេទនេះបងប្អូនអាចជ្រើសរើសបានបាទត្រង់នេះគឺជាព័ត៌មានសង្គមព័ត៌មានអន្តរជាតិកីឡាឬក៏ភាសាអង់គ្លេសកម្សាន្តបច្ចេកវិទ្យាឬក៏ប្រវត្តិសាស្ត្រកំប្លែងសិល្បៈសុខភាពបាទអញ្ចឹងបើសិនជាបងប្អូនចូលចិត្តមើលកំប្លែងបាទចូលចិត្តមើលកំប្លែងបាទកំប្លែងប្លែកបាទចូលចិត្តមើលប្លែកអ្វីដែលថាប្លែកណាមើលទៅជាសំណោចឬក៏ជាអីប្លែកអញ្ចឹងតែយើងមើលនេះលក្ខណៈថាមើលឲ្យយើងមើលបានលុយបាទឬក៏សិល្បៈបាទយើងចូលខាង select មកបាទនេះសិល្បៈគឺជាព័ត៌មានឬក៏អីផ្សេងណាបងប្អូនគ្នាបាទបច្ចេកវិទ្យាបងប្អូនមើលទៅបច្ចេកវិទ្យាហ្នឹងវាស្អីខ្លះបាទនេះគឺជា technology nhưការអីផ្សេងវាមានច្រើនអញ្ចឹងបងប្អូនទៅអាចធ្វើការមើលវាបានមើលហើយយើងអាចទទួលបានលុយទៀតបាទតើវាមានខុសអីត្រង់ណាបាទនៅពេលយើងមើលហើយយើងអាចទទួលបានលុយអូខេអញ្ចឹងខ្ញុំធ្វើការសុំធ្វើការ view វាចប់សិនបាទបងប្អូនអ្នកនេះបាទធ្វើការ view វាចប់បាទចុចលើរក្សាទុកទៀតបាទអញ្ចឹងយើងចូលមកកាន់ទំព័រដើមរបស់យើងវិញមកបាទអញ្ចឹងចូលមកកន្លែងប្រអប់ស្វែងរកបាទកន្លែងស្វែងរកគឺវាដូចគ្នាទៅនឹងកន្លែងមិញទេបងប្អូនអ្នកនេះបាទគឺវាដូចតែគ្នាទេវា
mình còn hay cái này việc bộc phê này cứ viên miền ở dương chơi rồi tại đó bà chia lạc nạp chó đặc biệt là xoay được này cứ viên tranh chia lạc nạp buôn trồng che bánh bạc chẳng những cho một căn này bánh bạc hình biệt lạ cái bông ồn này bạn chẳng được bây giờ nhau mà men lôi crop cho bạn đang thưa cá ở prap pi được bìm được trong cá đọt lôi từ đó bông ồn bạn khơi từ này bạn chắc bông ồn ai thưa cá lên bán đòi còn tại thưa cá từ xong một tụ bạn còn nhóm kết ha cam thi này cứ viên nghi xuống lên chiêng ở cam thịt nọt Khmer này nhóm kết ha cam thi năng visual lên chiêng cam thịt nọt Khmer chắc bông ồn ai thưa cá lên cho mùi việc bán bà ở cuốn tránสำหรับการตามนานตุสนาในวิดีโอแบบนี้ជួបគ្នានៅវីដេអូក្រោយណាបាយបើសិនជាបងប្អូនមិនទាន់បានចុច Subscribe សូមមេត្តាជួយចុច Subscribe ម្នាក់មួយផងបងប្អូនទាំងគ្នាដើម្បីផ្ដល់ជាកម្លាំងចិត្តទៅដល់រូបខ្ញុំបាទក្នុងការធ្វើវីដេអូបង្ហាញទៅដល់បងប្អូនទាំងអស់គ្នាជាបន្តទៀតបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំជួបគ្នានៅវីដេអូក្រោយទៀតណាបាយ